សំណាបាយមើលនេះចេះអត់មានវត្តមានបងប្អូនជីវរត់យើងគាត់ដឹកបលាអូនេះបាទពេញផ្លូវចឹងពេញវត្តពេញបងប្អូនឯងទៅមិនអីបាទគាត់បើកចឹងបាទឮថាអ្នកបើកកូនក្មេងទេប្រិមត្តទូតានិជនបាទតើមកអាយុ6 7 10ឯនេះហៅក្មេងអត់តចូល8 10ឯងបងណាបាទពេលនឹងមកនោះគាត់គាត់ប្រវេប្រវាពីក្នុងឡានមិនដែរអត់ទេខ្ញុំមកនោះគាត់នៅតែឈរជួបប្រេងនោះយ៉ាងឃើញគាត់ជីតឯងទេ3នាក់ឡានអូឡានហ្នឹង3នាក់3នាក់អូអ្នកបើកក្មេងកំបងអាយុបាយយើង10 6 17ក្នុងប្រវិនជនបងគាត់គឺមានវិយាករស្បើមានវិយាទៀតមានវិយាអូបងសាយគាត់ផឹកវិយាបងណាគាត់ឡានបើគាត់គឺបើកពីកើតមកលឿនឆ្លេវណាស់បងអូគាត់ទៅពេលមកធ្លាក់បន្លាយនេះគឺបើកកើតវិញមកចូលធម្មដោយភួជាទឹកបរិសុទ្ធសម្រាប់ទារកនិងកុមារតូចតូចភួជម្រើសល្អបំផុតសម្រាប់ឆុងទឹកដោះគោឲ្យកូនជាទីស្រឡាញ់របស់អ្នកហាងលក់ទូរស័ព្ទដៃ President មានទិញលក់បង់រំលោះទូរស័ព្ទគ្រប់ប្រភេទនិងសេវាកម្មផ្ញើជូនគ្រប់ខេត្តក្រុង President ទូរស័ព្ទទំនើបទំនើបឈានមកគេនិងទំនុកចិត្តខ្ពស់Local Farm បន្លែសុវត្ថិភាពតម្លៃសម្រាប់ប្រជាជនខ្មែរទិញបន្លែត្រីសាច់តាម App ដោយសុវត្ថិភាពនិងរហ័សក្រុមជំនាញសួរប្រិមត្តទូតសង្គមជនដែរនិយមតាមដានក្នុងការផ្សាយផ្ទាល់របស់អង្គភាពព័ត៌មានតាមញូគណៈភ្នាក់ងារច្បាប់វិជការរួមទាំងក្រុមការងារកំពុងតែស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ4នៃទឹកដីសកាត់ចំចាក់3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញក្រៅពីភ្លៀងមួយមេហ្នឹងឥឡូវនេះគឺមានករណីរថយន្តបាទបែនទឹកដីមួយគ្រឿងបានធ្លាក់បាទបើកបោធ្លាក់ចុកបឹងបាទបលាយបលោះទូចមួយនេះបាទលិចរថយន្តនេះទៅទាំងស្រុងតែម្ដងប្រិមត្តបើអូបាទខ្ទេចបាត់ហើយឡាននេះបាទធ្លាក់បលាយបាទហ្នឹងបងមកមកបងមកតួម្ចាស់ឡាននេះមិញម្ចាស់ឡានបងមកអស់សុំសួរនេះមកតួម្ចាស់ឡានម្ចាស់ឡានអាយុប្រហែលដែរមកតួបាទក្មេងក្មេងនេះបាទពេលនឹងមកនោះគាត់គាត់ប្រវេប្រវាពីក្នុងឡានមិនដែរអត់ទេខ្ញុំមកនេះគាត់នៅតែឈរជួបប្រេងនោះយ៉ាងឃើញគាត់ជីតឯងទេ3នាក់ឡានអូឡានហ្នឹង3នាក់3នាក់អូអ្នកបើក្មេងក្មេងអាយុប្រហែលម៉ាណើកំបងអាយុប្រហែលជា10 6 17ក្មេងមែនតើហ្នឹងក្មេងមែនទេអូនៅក្នុងប្រវិនជនបងគាត់នេះគឺមានវិយាករស្បើមានវិយាទៀតមានវិយាអូបងសាយគាត់ផឹកវិយាបងណាគាត់ឡើងបើគាត់គឺបើកពីកើតមកលឿនឆ្លេវណាបងអូគាត់ទៅពេលមកធ្លាក់បន្លាយនេះគឺបើកកើតវិញមកចូលឥឡូវមើលដានយើងមើលដានចុះអាឡានហ្នឹងមកពីណាបើឲ្យពេលដឹងហ៎អាចឹងឡានហ្នឹងមកពីភ្នំពេញឈ្មោះទៅខាងបាចានវិញហ្នឹងហើយនេះឥឡូវមើលដានអូនេះប្រិមត្តបាទដានអូហើយគាត់បួងហ៎បងណាហ្នឹងហើយគាត់បួងគេចបាទឡាននេះមកពីភ្នំពេញឈ្មោះទៅខាងបាចានវិញតែមកដល់ចំណុចនេះផ្ទាល់បាទបាទបួងកន្លាប់ហ្មងបងណាសំណាបាយមើលនេះចេះអត់មានវត្តមានបងប្អូនជីវរត់យើងគាត់ដឹកបលាអូនេះបាទពេញផ្លូវចឹងពេញវត្តពេញបងប្អូនឯងទៅមិនចឹងបាទគាត់បើកចឹងបាទឮថាអ្នកបើកកូនក្មេងទេប្រិមត្តទូតានិជនបាទទៅមកអាយុ6 7 10ឯនេះហៅក្មេងឯងអត់ចូល8 10ឯងបងណាជី3នាក់បងប្អូន3បាទឡាននេះគឺបើកបោ3នាក់បាទអូមានផ្លាកឈ្មោះអីនេះបើបាទឈ្មោះប៉ាប៉ារូបឺតបាទ C15 ស្លាកលេខនេះគឺអត់មានឃើញទេស្លាកលេខគឺលេខក្នុងបលាយបាទឯងប្រិមត្តបាទទឹកដីនេះគឺនៅភូមិសាសសង្កាត់ចោមចៅ3បងណាបាទចោមចៅ3បាទព្រំប្រទល់ទឹកដីសង្កាត់កតោខណ្ឌកបោបាទព្រំប្រទល់ជាប់គ្នាបាទតែកន្លែងកាត់ហាក់គឺនៅទឹកដីសង្កាត់ចោមចៅ3ខណ្ឌពោធិ៍សែនជ័យដោយរថយន្តប្រភេទដឹកដីមួយគ្រឿងនេះបានបើកធ្លាក់បន្លាយបាទទឹកនឹងជាប់នឹងកន្លែងក្នុងអតិភ្លើងនេះផ្ទាល់តែម្ដងប្រិមត្តបាទជួយសែម្នាក់មួយបាទហើយឡានឥឡូវឡានប៉ាប៉ារបើធ្លាក់បន្លាយបាទឯងបងប្អូនប្រិមត្តរបស់យើងបាទប៉ាប៉ារបើធ្លាក់បន្លាយចូលបាទឯងបាទមិនដឹងថាបើកបោក្នុងស្ថានភាពបែបម៉េចទេបាទប៉ាប៉ារូបឺតបាទផ្លាកឡានគាត់នោះបាទឥឡូវត្រូវបានធ្លាក់បន្លាយបាទនេះប្រិមត្តទូតតែជននេះជឹងស្ទះម្នាក់មួយបាទឡាននេះគឺនៅក្នុងបន្លាយនេះបាត់ទៅហើយបាទយើងឃើញនេះបាទទីតាំងគឺនៅប្រដៅផ្លូវជាតិលេខ4ប្រិមត្តនៅសង្កាត់ចំចៅ3ខណ្ឌពោធិ៍សែនជ័យបាទព្រំប្រទល់សង្កាត់កតោខណ្ឌកបោបងប្អូនប្រិមត្តបាទឥឡូវនេះគឺរថយន្តបាទប្រភេទឡានដឹកដីដែលមានឈ្មោះបាទប៉ាប៉ារូបឺតនេះបាទធ្លាក់បន្លាយបាត់ទៅហើយបាទគឺសងំក្នុងទឹកស្អុយនេះបាទទឹកនេះស្អុយដែរហ្នឹងបាទហើយឮថាអ្នកបើកបោហ្នឹងគឺសុទ្ធតែក្មេងៗមែនតែនបាទចំនួន3នាក់បាទតែបើរត់ដល់នេះអស់ហើយបាទឡើងមកលើគោកអស់ហើយបាទហើយឮថានៅក្នុងកាប៊ីនឡានហ្នឹងមានក្នុងហ្នឹងគឺសុទ្ធតែវិយាតែម្ដងបាទយើងមិនដឹងថាគាត់ទិញវិយាមកពីខាងណានោះទេប្រិមត្តបាទមកដល់ចំណុចកន្លែងកាត់ហើយនេះគឺបន្សល់ទុកតែរថយន្តទេដោយក្មេងយុវជន3នាក់ហ្នឹងគឺបានបាត់សំណោបាទហើយមិនគាត់ដើរទៅខាងណាបងដល់ចូលទៅខាងណាវិញ3នាក់មិញអូជីបាស្អាប់ឡើងទៅពេញវិញហ្នឹងហើយអូប៉ាប៉ាគាត់ទៅឡើងស្ទូនណោបាទអីមើលអូអូវិយាមែនទេប្រិមត្តបាទស្បែកជើងវិយាឯងត្រាំទឹកបាត់ឯនោះបាទ
សំណាងឯងគាត់ចេញមកពីក្នុងឡានរួចហ្នឹងប្រិមិត្តបាទសំណាងមែនតើបាទបាទសំណាងមែនតើបាទគឺរថយន្តនេះគឺគាត់បានចេញពីក្នុងរថយន្តរួចបាទសំណាងឯងអធិស្ឋានមែនតើរថយន្តនេះគឺលេខបារ៉េគឺអត់មានបានឃើញស្លាកលេខទេហើយសម្គាល់របស់រថយន្តមានឈ្មោះបាក់បិទឈ្មោះប៉ាប៉ារ៉ូបឺតរួមទាំង C15 អាចជាពនាមក្នុងការដឹកឡានដីរបស់គាត់ណាបាទហើយយើងឃើញហើយនេះបាទបាត់ស្លាកលេខបាទនេះបាទស្លាកលេខកប់ទឹកបាទនេះបាទបាទស្លាកលេខនេះកប់ទឹកបាទនេះបាទប្រិមិត្តបាទ1 20ចឹងមុននឹង20នាទីបងនេះបាទភ្លាមមុននឹងដែរទេប្រិមិត្តរបស់យើងបាទនេះបាទជាក់ស្ដែងបាទគឺរថយន្តបាទប្រភេទដឹកដីមួយគ្រឿងនេះគឺត្រាំទឹកបាត់ទៅហើយទីតាំងនៅបណ្ដោយផ្លូវជាតិលេខ4ទឹកដីសង្កាត់ចាំចៅ3ព្រំប្រទល់ទឹកដីសង្កាត់កន្ទុកបាទប្រិមិត្តជួយแชร์ម្នាក់មួយបងប្អូនរបស់យើងបាទហើយអត់យល់ផងថាឡាននេះគឺមកពីភ្នំពេញស្ពោះទៅខាងបៃចានវិញតែមិនដឹងថាគាត់បើកបោយ៉ាងម៉េចទេបួងធ្លាក់ចូលបលាយនេះតែម្ដងប្រិមិត្តបាទនេះបាទយើងមើលហើយនេះបាទគឺបើកបោពីខាងភ្នំពេញមកហើយស្នាមដាមកង់នេះគឺគាត់បត់បួងមកបាទមិនដឹងថាបួងនេះបួងតាណានោះទេបាទប្រហែលជាគាត់ស្រវឹងអីចឹងណាដោយសារតែខាងក្នុងរថយន្តនេះគឺមានសុទ្ធតែបាយបាទសុទ្ធតែបាយតែម្ដងបាទខាងក្នុងកាប៊ីនរថយន្តឡានដឹកដីមួយនេះបាទប្រិមិត្តដែលទស្សនាក្នុងការផ្សាយផ្ទាល់របស់អង្គភាពព័ត៌មានដាមញូជួយแชร์ម្នាក់មួយប្រិមិត្តបាទដើម្បីចែករំលែកនៅហេតុការណ៍នេះទាំងអស់គ្នាបាទឥឡូវនេះគឺរថយន្តនេះគឺបានត្រាំទឹកបាត់ទៅហើយនេះបាទសំណាងមែនតើគឺអ្នករួមតាណារួមទាំងអ្នកបើកបោចំនួន3នាក់ហ្នឹងគឺបានរួចបាទកិច្ចខ្លួនបាទគឺបានឡើងមកដល់លើគោកទាំង3នាក់តែម្ដងហើយសភាពរបស់គាត់ហ្នឹងគឺមានអាការៈស្វឹងអ្នកដែលបានឃើញហេតុការណ៍បច្ចាក់ព័ត៌មានបឋមមកខាងព័ត៌មានតាមញូផងដែរហើយនាងឃើញដាមកង់នេះបាទគឺគាត់បើកពីភ្នំពេញបាទចេញពីភ្នំពេញឈ្មោះទៅខាងបាចានតែចាស់ស្ដាយមែនតើម្ដងនេះគឺបានបួងចកោតបាទធ្លាក់ចូលខាងក្នុងបលាយទឹកនេះតែម្ដងដែលទីតាំងនេះយើងសូមបញ្ជាក់ម្ដងទៀតគឺនៅកំណាត់ផ្លូវជាតិលេខ4ទឹកដីសង្កាត់ចោមចៅ3ខណ្ឌពោធិ៍សែនជ័យព្រមបន្ទល់នឹងទឹកដីសង្កាត់កតោខណ្ឌកបោផងដែរបាទប្រហែលបាទអត់ជាមានអីបន្ថែមទេហើយរកព័ត៌មានបន្ថែមយ៉ាងណានោះយើងនឹងអាប់ដេតបន្ថែមបាទនៅពេលក្រោយបាទគឺបើកបោ3នាក់បាទហើយបាទអ្នកក្នុងឡានហ្នឹង3នាក់អ្នកបើកបោម្នាក់អ្នករួមដំណើរ2នាក់បាទហើយបានធ្លាក់បើកបោឡាននេះធ្លាក់ក្នុងបលានេះផ្ទាល់តែម្ដងបាទអរគុណប្រិមិត្តដែលបានទស្សនាក្នុងការផ្សាយផ្ទាល់របស់អង្គភាពព័ត៌មានតាមញូបាទមានព័ត៌មានបន្ថែមយ៉ាងណានោះយើងនឹងអាប់ដេតបន្ថែមនៅពេលក្រោយនៅលើគេហទំព័ររបស់សារព័ត៌មានតាមញូគណៈពេលនេះខ្ញុំបាទវិជ្ជការរួមទាំងក្រុមការងារក៏សូមអរគុណនិងសូមគោរពលាផងដែរបាទអបឋមដោយទឹកមាត់ត្រចៀកកម្ម18បង្កើតឡើងដោយស្នាដៃកូនខ្មែរញ៉ាំដើម្បីសុខភាពហាងលោកហ្គាសផ្កាយមាសមានលោកហ្គាសនិងចង្ក្រានហ្គាសគ្រប់ប្រភេទដែលមានគុណភាពខ្ពស់និងតម្លៃសមរម្យហាងផ្កា Universal Florist Decoration មានសេវាកម្មតុបតែងផ្កាស្រស់និងផ្កាជ័រយ៉ាងល្អប្រណិតគ្រប់កម្មវិធី